បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទដែលជាអ្នកស្រឡាញ់និងចូលចិត្តនៅវត្ថុស័ក្តិសិទ្ធិខ្មែរយើងបាទបាទថ្ងៃនេះខ្ញុំបានមកលេងព្រៃប៉ុន្តែបានជួបនៅវត្តចောင်းឯងមួយដែរប៉ុន្តែវាតៃសាកបាត់ណាបងប្អូនស្ដាយមែនទែនហ្មងបាទបាទនេះនៅក្នុងដៃខ្ញុំបាទនេះបាទបាទនេះនេះគឺជាវត្តចောင်းឯងប៉ុន្តែតៃសាកណាបងប្អូននឹងចောင်းល្អណាស់បងប្អូនអើយប៉ុន្តែតៃសាកខ្ញុំស្ដាយដែរនេះវានៅមេឃនេះបាទនេះវានៅណានេះនេះណាឃើញទេមើលស្មានតែនៅរស់ហើយល្អណាស់បងប្អូនអើយមិនតៃសាកបាត់ហើយនេះវានៅមេឃនេះនេះមេឃដែលខ្ញុំដាក់នេះខ្ញុំទាញមកមិញក៏ដាច់មកទៅបាទបាទនេះគឺវល់ចងឯងប្រភេទតៃសាកបាទមើលចងបានល្អណាស់បងប្អូនណាបាទនេះចងបានល្អណាស់ហាប់ណែនភើងហ្មងនេះវាអត់ស្រួយទេបងប្អូនណាវាអត់ស្រួយទេនៅវានៅល្អវាអត់ស្រួយហ្នឹងទៅវាគ្រាន់តែសាកប៉ុន្តែវាអត់ស្រួយស្រួយគឺល្អមែនទែនមើលណាមើលចាក់ស្រេះហ្មងបាទវល់នេះល្អណាស់ប៉ុន្តែតែសាកខ្ញុំដឹងថាមើលខ្ញុំជួឲ្យលោកគ្រូគាត់មើលឲ្យមើលតើមានជានៅអត់ព្រោះវល់វាអត់ពុកផុយទេអត់តាន់ពុកវានៅល្អមើលនៅហាប់ភើងនេះមើលខ្ញុំពុតចេះក៏អត់បាក់ណាធម្មតាវល់តើតែវានេះបាក់ហើយតែនេះដូចនៅល្អអត់បាក់សោះបាទខ្ញុំមិនខ្ញុំយកឲ្យលោកគ្រូវាមើលឲ្យបាទល្អណាស់បងប្អូនណានេះបាទអញ្ចឹងវានេះវាមានវល់ច្រើនប៉ុន្តែវាជាប្រម្ដុំហ្នឹងដឹងជាមិនបានជាតៃសាកវល់ហ្នឹងទាំងអស់ទៅបាទហើយសំបីតែវល់ចងឯងមួយនេះក៏តៃសាកដែរស្ដាយបងប្អូនស្ដាយមែនទែនហ្មងបាទមើលសិទ្ធិវល់តែនេះដូចអត់តៃសាកទេអូតៃសាកបាត់ហើយបងប្អូនអើយស្ដាយណាស់នេះមើលម្ដងទៀតណាបងប្អូនណានេះវារស់វិញដល់កណាវានប្រភេទនេះរស់វិញអូអស់តោះហើយបន្តៃសាកចេះខ្ញុំអត់តាន់ហ៊ាននិយាយទេណាតោះឲ្យខ្ញុំយកឲ្យលោកគ្រូគេមើលអញ្ចឹងមិនដឹងបាទឥឡូវនេះខ្ញុំបានយកមកដល់ផ្ទះហើយហើយពណ៌នេះផងដែរខ្ញុំបានឲ្យលោកគ្រូគាត់ប្រសិទ្ធិឲ្យទៀតណាបងប្អូនណានេះនេះគឺវល់ចងឯងប្រភេទតៃសាកដែលខ្ញុំបានពីព្រៃមកហ្នឹងបាទប្រភេទតៃសាកប៉ុន្តែសាច់ឈើវានៅរឹងល្អបងប្អូននេះមើលរឹងប៉ុន្តែខ្ញុំបានលាបព្រេងលាបអីដែររួចហើយបាទហើយមើលបងប្អូនថាតៃសាកមិននេះនេះជាមួយខ្ញុំបកសបកឲ្យមើលនេះបកសបកបានណាបងប្អូនណានេះនេះបកសបកបានបានន័យថាតៃសាកបាទអញ្ចឹងវល់នេះគឺតៃសាកណាបងប្អូនណាបាទនេះគឺខាងខ្ញុំបកសបកហើយបងប្អូនសួរថាចុះមកវល់ធ្វើមិនកើតនេះបាទធ្វើអត់កើតទេវល់នេះបាទព្រោះអីវល់តៃសាកវាស្រួយអញ្ចឹងយើងមកពុតចងមិនកើតមើលឃើញទេនេះស្អាតណាបងប្អូនឃើញទេណាដូចលេង8អញ្ចឹងបាទចាក់ខ្សែនេះលេង8អញ្ចឹងបាទអញ្ចឹងវល់នេះខ្ញុំបានឲ្យលោកគ្រូគាត់មើលឲ្យហើយគឺមានញៀនគាត់នៅថែរក្សាក្នុងនឹងស្រាច់ទោះបីតៃសាក៏មានញៀនថែរក្សាក្នុងនឹងស្រាច់ហើយអញ្ចឹងបើកាលណាមានគេថែរក្សានៅក្នុងនឹងហើយបានន័យថាវល់ហ្នឹងគឺពូកែហើយបាទពូកែស័ក្តិសិទ្ធិហើយអញ្ចឹងខ្ញុំកាលពីនៅព្រៃខ្ញុំបានលើកដៃបួងសួងនៅក្នុងព្រៃនោះខ្ញុំសូមថាបើសិនជាមានអ្នកថែរក្សាទេវតាឬក៏ទេវតាឬអ្នកសច្ចំផ្សេងៗដែលថែរក្សានៅក្នុងវល់នេះមានពិតមែនសូមយកនឹងមកបញ្យល់សពខ្ញុំមកបាទអញ្ចឹងកាលណាខ្ញុំដេកទៅបានជាសពឃើញមែនបាទគឺមនុស្សមានធំខ្មៅបាទមនុស្សខ្មៅមានធំមកសុំខ្ញុំនៅហ្មងហើយកំសត់ណាស់ថានៅម្នាក់ឯងកំសត់ណាស់អញ្ចឹងសុំមកនៅជាមួយខ្ញុំបាទអញ្ចឹងគឺឃើញច្បាស់តែម្ដងបាទខ្ញុំដេកជាសពឃើញច្បាស់ម្ដងមនុស្សធំមានខ្មៅបាទបាទមកសុំខ្ញុំនៅបាទហើយកំសត់ណាស់បងប្អូនអើយឃើញក្នុងរូបភាពជាសពនោះកំសត់ណាស់គួរឲ្យណិតណាស់នៅម្នាក់ឯងតំងតមកណាអញ្ចឹងក៏ខ្ញុំសុំមកនៅនឹងខ្ញុំបាទឥឡូវនេះខ្ញុំឲ្យមកនៅហើយអញ្ចឹងជួយថែរក្សាកូនចៅឲ្យបានសុខសប្បាយមកនៅហើយហ្នឹងណាបាទឲ្យតិចតិចបាទរស់ស៊ីទទួលទានមានបានបាទបាទជួយការពារផ្លូវក្នុងផ្លូវភ្លឺបាទផ្លូវក្រៅបាទផ្លូវងឹតទាំងផ្លូវភ្លឺបាទមានហេតុការអីជួយវាសពជួយបញ្យលមកប្រាប់គ្រប់បែបយ៉ាងមកបាទអញ្ចឹងវល់នេះគឺខ្ញុំប្រាប់ជំរាបប្រាប់បងប្អូនថាគឺវាពូកែបាទពូកែនេះគេថាវល់ចងឯងបាទគឺពូកែដោយសារវល់ចងឯងនេះតៃសាក
chẳng vô ở lục mới cái tham miên miên ba đầu mấy cái nấu chẳng mà này thập kè hơi thấy mà giang tiết chuồn khi ông đi chụp sọc hơi tiết chẳng cái căn thập kè ơi mà này thập kè ơi bởi sân chỉ dương chụp sọc hơi môn và tha như là toàn vô ở kêu kia sập thì ở toàn ở kêu kia mới bởi dương vô mà lo kẹt đi chụp sọc hơi nhục nắng nắng cầu vòn nắng thập kè ơi bà vô ở kêu mới thì dùng lên thập vòn nắng cứ thập kè nó bằng vốn á bà dùng cửa chọn những việc tập bằng vốn để phân năng bà bạn chẳng cứ vòn nên cứ chọn lo nó bằng vốn á chọn chuột đuôi liền bay giống mình này thế này đuôi liền bay giống thế này và bị chọn chuột sạc nè hay vòn nó lõ mà vòn nó lõ mong và cứ vòn nó lõ thì tài sát thì nó lõ sạch rừng gặp rừng mong nó sạch á à rừng gặp rừng mong nè à rừng gặp rừng mong tài sát thì lõ nó bằng vốn bà chẳng khi ông bà xong dùm riêng tập ông con tay vấn bà xong ông con xong rạp cả tôi xin nào video này hay complete chui subscribe cho này lần phóng nằm bây giờ tôi bán nào video thamay thamay tràn tiền đã khi ông nâng rốt bằng hàng chung nâu video cao cao tiền không bà chẳng xong ông con xong dùm riêng lìa bà.